ទាំងខាងណែរូបពួកនេះអ្នកទាំងអស់នេះជាតាហ៊ានជាគោជាកងទ័ពជាគោបានពាក្យកងទ័ពមិនសម័យអង្គរគេប្រើពាក្យកងទ័ពទេកងទ័ពសម័យក្រោយទេសិលាចារឹកណាបើណាបងមើលមិនដឹងថាខ្មែរមានតែតូនទៅជាទឹកវែងកំពុងមកការខ្មែរទៅមកធំផ្នែកធំចាំក្តារសក់កាត់កៅខ្មែរហើយនេះឯកសណ្ឋានតាហ៊ានណាអានឹងកាប់មកដៅអត់មកងាយមុតទេកាប់ល្មមមកអត់មុតទេវាក្រាស់តែច្រឡំថារូបអត់មែនរូបទេនេះតាហ៊ានខ្មែរយើងឲ្យកាន់លំពេងជាមួយនឹងខែលត្រវែងខែលហ្នឹងអានេះអាចសម្រាប់មនុស្សបានវាស្រួយអត់មានអាវុធបានវាគាត់គៀបន្តិចមកអត់វាយះខ្វក់មកដោយសារងុកវាស្រួយណាក៏បីមិនបានលំពេងក៏ប្រើហ្នឹងអាចការពារខ្លួនបានដែរនេះជាកងទ័ពខ្មែរប៉ុន្តែខាងនោះមិនមែនទេបងមើលណាមីគូបងប្អូនមើលតោទៅជាមើលបាននេះច្បាស់ជាតោជាទូចេះខ្លីទេតែមកខាងនេះមិនច្បាស់អូនោះហើយផ្នែកតឹងចាបាទចាអូដែលមែនទូគេណែនៅរឿងស្អេហើយយើងមើលណាចិនអត់ខុសពីខ្មែរទីមួយយើងគិតមើលតងទៅជាគាត់ទីពីរវាផ្នែកតឹងមាត់ហើយនេះក៏នេះចាំឡើងលើមើលមាត់ដល់បាបហ្នឹងមាត់រហែមាត់ទូទៅពេលកាមេរ៉ាអានច្បាស់មនុស្សឃើញច្បាស់ត្រង់សក់នៅលើក្បាលនេះចិនជាកងសម្ព័ន្ធមិត្តចិនបើយើងអត់ចេះមើលយើងអត់ដឹងទៀតមានរូបចល័ក្ខខ្លះគេថាជាទានកពួកខាងលិចហ្នឹងយើងថតរូបយើងឲ្យថាហើយការនៅក្រោមបញ្ញានៅក្រោមគេគេហៅថាទាសកជាស្លេវតាមពិតមិនមែនទាសកទេទាហានចេះទឹកមួយបាត់ទីម៉ានទី7ពួកនឹងអត់ចាំមើលទៅដាក់ថាទាសកបើតាមមើលតាម TikTok Facebook ណាឲ្យទៅឃើញរូបហ្នឹងពួកហ្នឹងថាអ្នកបម្រើគេទាសកគេតាមពិតក៏អត់ចាំពួកបរទេសគាត់មើលហ្នឹងនេះបងតែគាត់មើលហ្នឹងដល់ខ្មែរយើងមើលហ្នឹងយើងជ្រៅជាយើងយល់ហ៎អញ្ចឹងចិនកលនេះមេតបគេណានេះមេតបគេមេតបរបស់ចិននេះមកតម្រៃហើយមកហ្នឹងមិនមែនភាសាខ្មែរទេមកតម្រៃមកភាសាសំស្ក្រឹតចាខ្មែរយើងហៅថាត្រមៈតម្រៃយើងហៅតម្រៈបងត្រូវលឺណាតម្រៈតម្រៃអ្នកបរតម្រៃអីចឹងអ្នកតាក់តម្រៃដល់នេះមេតបរបស់គេជាចិនយើងអាចហៅថាមេពាន់ជាមួយខ្ញុំញែកជាមួយគ្រូញែកណាមេពាន់មានន័យថាមេតបគ្រប់គ្រងកូនចៅ1000នាក់ដល់មេកងយើងហៅមេរយមេកងជាទូទៅគាត់ជាសេះគាត់គ្រប់គ្រងកូនចៅ100នាក់ប៉ុន្តែមេពាន់នេះគាត់មិនគ្រប់គ្រងកូនទាហានចឹងទេគាត់គ្រប់គ្រងសេះ10យើងកូនចៅគាត់1000បាត់ហើយចុះបើសេះមួយកូនចៅ100នាក់ចុះសេះ10មិន1000នាក់តែនេះណាហើយនេះចិនណាមួយចិនទេនេះសម្ព័ន្ធមិត្តចិនគាត់តែជើងតបនេះហ្នឹងម៉ែជើងជួយរំដោះទឹកដីណាវាមានចិនខ្មែរចាមខាងនេះរូបបាយចាមខាងជើងរបស់គេណាហើយនេះខ្មែរ